សួស្តីបងបងមសីកលាទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបង្ហាញកូនប្រកាសរបស់ខ្ញុំដែលជាប្រភេទជុំផនអាមេរិកបាទហើយស្រីមួយផងដែរគឺមេបារបស់វាគឺយើងថាតាជាប្រភេទដែលយើងស្គាល់វត្តវាច្បាស់លាស់បាទកាត់ពូជលក្ខណៈត្រឹមត្រូវបែបផែនស្តង់ដារគេត្រឹមត្រូវបាទហ្នឹងហើយហើយរាល់កូនកាត់មួយនិមួយគឺយើងមានការដាក់កងជើងដើម្បីចំណាំថាជាប្រភេទកូនមួយណាបាទមួយណាច្បាស់លាស់តែពិតវាជាប្រភេទជំភ័ណ្ឌមួយនេះគ្នាទេប៉ុន្តែដោយសារតែយើងមានមេហើយនឹងបាផ្សេងផ្សេងគ្នាបាទអញ្ចឹងយើងប្រើកងពណ៌ជើងនេះកងជើងពណ៌ហ្នឹងគឺខុសខុសគ្នាបាទហើយមេនេះវាជំទងទេបាទបងប្អូនវាអាយុប្រហែលជា4ខែជាងនេះទេហើយទីចានគឺវាជាប់ជាមអាមេរិក 50% ជុំ 50% អញ្ចឹងដូច្នោះគីឡូរបស់វាគឺអត់សូវជាធំអីប្រមាណទេបងប្អូនវាកាត់តែមេខ្លះតែបាខ្លះអញ្ចឹងទៅបាទហើយប្រមាណក្បាលនេះគឺយើងចម្រាញ់សម្រាប់ធ្វើពូជបន្តយើងជ្រើសរើសតើជាប្រភេទស្តង់ដាសម្រាប់ចម្រាញ់ដើម្បីសុខពូជឲ្យបានល្អសម្រាប់បងប្អូនយើងទៅជុលបាទហើយពួកនេះយើងនឹងត្រៀមមកកាត់ជាមួយនឹងជំផនមួយចំនួនទៀតបាទដាក់ជាមួយជំផនមួយចំនួនទៀតវានឹងអាចធ្វើឲ្យកូនរបស់វាចំនួនក្រោយនឹងវាធំជាងនឹងបន្តិចបាទចំពោះប្រភេទនេះគឺយើងបង្កាត់ឈ្មោលអាយុ4ខែជាងហ្នឹងគឺទម្ងន់របស់វាបាន2គីឡូជាងដែរបាទអញ្ចឹងវាពេលដែលវាពេញគឺมันក្រោមពី2គីឡូកន្លះទេបាទចំណែកពួកញីញីនេះខ្ញុំឆ្លងមួយខែមុនគឺវា1គីឡូ1ខាំ1គីឡូ2ខាំហើយតែឥឡូវនេះគឺខ្ញុំខាន់ឆ្លងយូរហើយហើយបែបផែនរបស់យើងមើលហ្នឹងគឺវាមានលក្ខណៈថាធំជាងមុនដែរបាទយ៉ាងឆាប់ទាំងឯងវាធំជាងមុនហើយហើយសម្រាប់បងប្អូនដែលចង់បានមកចង់បានពូជពីបងខ្ញុំមិនភ្លេចចុច subscribe channel របស់បងប្អូនព្រោះការផុសលក់មន់ផ្សេងៗគឺបងប្អូនផុសនៅក្នុងបណ្ដាញ YouTube របស់បងប្អូនបាទហើយនៅបណ្ដាញសង្គម Facebook ហើយនៅ TikTok ផងដែរចំពោះតម្លៃគឺបងប្អូនដាក់តាមលេខខ្ញុំទៅចរចាតាមលេខទូរស័ព្ទបាទបងប្អូនចង់នឹងតម្លៃបងប្អូនអាចទេតាមទូរស័ព្ទមកចាំបានមួយប្រភេទបែបណាគឺបងប្អូនទៅតាមទូរស័ព្ទណាបងប្អូនបាទសូមបញ្ជាក់ថាប្រហែលក្បាលនេះគឺយើងធ្វើពូជទេបាទហើយមួយឈ្មោះដល់យើងមួយឈ្មោះវិញយើងលក់បាទដោយសារតែមកអាកាសវគ្គនេះគឺយើងទទួលបានញីតិចបាទញីតិចពេកបាទហើយអញ្ចឹងយើងត្រូវទៅទុកធ្វើពូជបន្តទៅទុកបន្តបើយើងលក់ញីយើងទៀតវាអាចនឹងអស់ពូជបាទអញ្ចឹងអ្វីដែលបងប្អូនសុំគឺសុំបងប្អូនចុច like ផងបាទចុច like ចុច subscribe channel YouTube បងប្អូនដែរដើម្បីតាមដានគុំប្រកាសរបស់ទ្រង់បងប្អូនបាទហើយចំពោះឈ្មោះគឺយើងមានដែរចាំមើលវីដេអូក្រោយខ្ញុំនឹងផ្ដល់ជូនបងទស្សនាបងចាប់បានប្រភេទដូចយ៉ាងម៉េចបាទប្រភេទសសុតឬក៏ប្រភេទមានឡាយអីចឹងទៅណាបាទអញ្ចឹងតែប៉ុណ្្នឹងណាវីដេអូហ្នឹងគឺយើងនិយាយប៉ុណ្្នឹងទេចាំជួបគ្នាវីដេអូក្រោយបាទអរគុណច្រើនបងបាទ